សំណួរចូលធ្វើស្ថិតិអំពីព្រះច័ន្ទចម្លើយស្ថិតិអំពីព្រះច័ន្ទរយៈពេលរង្វិលខ្ញាល់មានប្រហែល27ថ្ងៃ8ម៉ោងរយៈពេលរង្វិលជុំមានប្រហែល27ថ្ងៃ8ម៉ោងដូចគ្នាអង្កត់ផ្ចិត3476គីឡូម៉ែត្រដង់ស៊ីតេ3.34ក្រាមក្នុង1សង់ទីម៉ែត្រគីបសីតុណ្ហភាពផ្ទៃលើដក170អង្សាទៅ134អង្សាទំនាញផ្ទៃលើ17%នៃទំនាញផ្ទៃផែនដី សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូសំណួរចម្លើយថ្មីៗបន្ថែមទៀតសូមអរគុណ។